កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត Suzuki Land Premium ប្រភេទម៉ូតូលំដាប់ខ្ពស់សម្រាប់យុវវ័យពិសេសគ្រួសារដែលទាន់សម័យឱសថគីណាល់1សម្រាប់ការឈឺចុកចាប់មួយគីណាល់ធម្មតាសម្រាប់ការឈឺចុកចាប់ពេលមករដូវនិងមន្ទីរព្យាបាលថ្មិញបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយព័ត៌មានជាខេត្តភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសួងសុខធារីកាត់ទោសបាតកម្មរបស់កម្មករបណ្ដាលឲ្យមានមនុស្ស4នាក់ស្លាប់និងជាច្រើនអ្នករបួសធ្ងន់លោកវ៉ាន់ពៅនិងគ្នាត្រូវបានបញ្ជូនទៅតុលាការក្រោមសម្ដែងតវ៉ារបស់សកម្មជនសិទ្ធិមនុស្សបកប្រជាជននិងបកសង្គ្រោះជាតិទម្លាក់កំហុសដាក់គ្នារឿងអំពើហិង្សាចំណែកព័ត៌មានអន្តរជាតិវិញប្រធានាធិបតីភូមាគាំទ្រកំណែទម្រង់រដ្ឋធម្មនុញ្ញដល់ជំរងចម្រាស់មេដឹកនាំក្រុមបាតកោប្រឆាំងរដ្ឋាភិបាលថៃបានប្រកាសកាន់កាប់ក្រុងបាងកកព្រមទាំងផ្ដាច់ទឹកនិងភ្លើងនៅភូមិគ្រឹះរបស់លោកស្រីនាយករដ្ឋមន្ត្រីជីងដាក់នៅថ្ងៃទី13មករា RFE ស្ថានភាពបាតុកម្មអហិង្សាទាមទារប្រាក់ឈ្នួល$160របស់កម្មករនិងសហជីពបានកើនកម្ដៅកាន់តែខ្លាំងនៅព្រឹកថ្ងៃទី3មករានេះមានមនុស្ស4នាក់ស្លាប់និងរបួសជាច្រើនអ្នកដោយសារតែការប៉ះទង្គិចគ្នារវាងបាតុករនិងប៉ូលីសខណៈដែលបាតុកម្មមាននៅច្រើនកន្លែងរួមទាំងតាមបណ្ដាខេត្តមួយចំនួនក៏ពុកបន្តផងដែរបាតុករនៅបន្តប្រឈមមុខជាមួយនឹងសមត្ថកិច្ចបើទោះបីជារងការបង្ក្រាបយ៉ាងចាស់ដៃស្រីសុភ័ក្ររាយការណ៍ព័ត៌មានបាតុកម្មអហិង្សារបស់កម្មករនិងសហជីពដែលទាមទារប្រាក់ឈ្នួល$160បានរីករាលដាលជាច្រើនកន្លែងហើយទំនងជាកាន់តែក្តៅឡើងក្នុងពេលប្រជុំមុខដាក់គ្នាជាមួយនឹងសមត្ថកិច្ចរហូតមានស្រកដំណក់ឈាមនៅព្រឹកថ្ងៃទី3ខែមករានេះព័ត៌មានបឋមពីការប៉ះទង្គិចដ៏ធ្ងន់ធ្ងរមួយនៅសួនឧស្សាហកម្មកាណាឌីយ៉ាតាមបណ្ដោយផ្លូវវែងស្រេងរាជធានីភ្នំពេញដែលអូសបន្លាយតាំងពីពាក់កណ្ដាលយប់បណ្ដាលឲ្យមានមនុស្សស្លាប់របួសនិងមនុស្សជាច្រើនអ្នកត្រូវបានចាប់ខ្លួនប្រធានក្រុមស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សអាត6លោកច័ន្ទសាវ៉េតដែលកំពុងតែនៅក្នុងហេតុការណ៍បានឃើញផ្ទាល់ភ្នែកនៃការចាប់ខ្លួនបាតុករដាក់ឡានចំនួន7នាក់បានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការប្រជុំមុខដាក់គ្នារវាងបាតុករនិងអាជ្ញាធរនៅមុខសួនឧស្សាហកម្មកាណាឌីយ៉ាផ្លូវវែងស្រេងនៅតែតានតឹងនៅឡើយគិតត្រឹមរសៀលថ្ងៃទី3មករានេះដោយបាតុករបន្តចេញមកស្រែកដុតកង់ឡាននិងគប់ដុំថ្មដាក់សមត្ថកិច្ចបានបញ្ជាក់ប្រាប់មន្ត្រីស៊ើបអង្កេតរូបនេះថាអ្នកស្លាប់អាចកើនឡើងដល់4នាក់10នាក់រងរបួសនិងមានការចាប់ខ្លួនប្រមាណ20នាក់បរិវេណជុំវិញកន្លែងកើតហេតុត្រូវបានបិទផ្លូវមិនឲ្យចរាចរណ៍ចេញចូលនៅព្រឹកនេះបាតកម្មអហិង្សាលើផ្លូវជាតិលេខ5និងផ្លូវជាតិលេខ2នៅតែបន្តការបិទផ្លូវដដែលបើទោះបីជាមានការប្រជុំមុខដាក់គ្នាជាមួយនឹងសមត្ថកិច្ចនេះបើតាមលោកជាមនីប្រធានសហជីពសេរីកម្មករនៃប្រជាណាចក្រកម្ពុជាមេដឹកនាំសហជីពសេរីកម្មកររូបនេះបានបន្តថាកម្មករត្រូវបានណែនាំឲ្យបាតកម្មដោយសន្តិវិធីនិងភាគច្រើននៃកម្មករត្រូវបានត្រឡប់ទៅផ្ទះយ៉ាងយូរបំផុតត្រឹមម៉ោង4ល្ងាចតំណាងសហជីពទាំង6បានបង្ហាញភាពស្រពិចស្រពិលក្នុងការកំណត់អត្តសញ្ញាណរបស់ក្រុមអុកឡុកនៅតាមរោងចក្រនិងបាតុករអហិង្សានៅតំបន់ផ្លូវវែងស្រេងដោយបកស្រាយត្រឹមថាបាតកម្មរបស់សហជីពនិងកម្មករគឺជាការសម្ដែងមតិអហិង្សាមិនពេញចិត្តនឹងប្រាក់បៀវត្សតិចតួចដែលកើតពីសុឆន្ទៈរបស់កម្មករខ្លួនឯងនិងមិនមែនដើម្បីតែផលប្រយោជន៍របស់សហជីពនោះទេតាមប្រភពព័ត៌មានពីគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាតាមបណ្ដោយផ្លូវវែងស្រេងរាជធានីភ្នំពេញកងកម្លាំងប៉ូលីសនិងកងរាជអាវុធហត្ថបានចាប់ផ្ដើមឆែកឆេរតាមផ្ទះប្រជាពលរដ្ឋហើយបណ្ដាញផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ពីការបន្តកោតកម្មរបស់កម្មករនៅរោងចក្រផលិតស្បែកជើងជីហួយបណ្ដោយផ្លូវជាតិលេខ6ស្រុកជើងព្រៃខេត្តកំពង់ចាមត្រង់សង្កាត់ចាក់អង្រែក្រោមតាមបណ្ដោយផ្លូវជាតិលេខ2មុខរោងចក្រ MV និងកោតកម្មរបស់កម្មករក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខដោយបញ្ជាក់ពីចំនួនកម្មកររាប់ពាន់នាក់បន្តធ្វើបាតុកម្មនិងកោតកម្មដដែលសូមបញ្ជាក់ថាកម្មកររោងចក្រកាត់ដេរបានយកដុំថ្មជំពាមដបសាំងនិងសូម្បីតែដើមអំពៅធ្វើជាអាវុធទប់ទល់នឹងកម្លាំងបង្ក្រាបបាតុកម្មរបស់រដ្ឋាភិបាលដែលបំពាក់ដោយកាំភ្លើងដំបងឆក់ខែលនិងអាវក្រោះការបង្ហូរឈាមបានកើតឡើងនៅពេលដែលទាហានបាញ់គ្រាប់ពិតសម្ដៅកម្មករដែលធ្វើបាតុ
តកម្មបិទផ្លូវដើម្បីទាមទារប្រាក់ឈ្នួលអបបរមា$160ក្នុងមួយខែមិនចុះញោមចំពោះការបង្ក្រាបដោយហិង្សានៅក្នុងចលនារុលចុះរុលឡើងរវាងកម្លាំងទាំងសងខាងនិងក្រោមស្នូកំភ្លើងផ្ទុះលាន់ឮដោយលេខរបស់សមត្ថកិច្ចប្រហែល300នាក់និងសម្រាប់កញ្ជ្រោលរបស់កម្មករក្មេងៗប្រហែល1000នាក់អាយុពី15ទៅ35ឆ្នាំកម្មករជាង10នាក់បានរបួសក្នុងនោះ3នាក់របួសធ្ងន់ត្រង់ក្បាលនិងដើមទ្រូងនិងជើងជាមួយគ្នានោះដែរមន្ទីរសម្រាប់ព្យាបាលឯកជនមួយដែលបដិសេធមិនព្យាបាលរបួសត្រូវបានកំទេចខណៈដែលគេអត្ថាននិងកន្លែងលក់ទំនិញដែលនៅអមសងខាងផ្លូវបានបិទទ្វារមហាវិថីវែងស្រេងដែលធម្មតារថយន្តដឹកទំនិញធំបើកបរចូលចេញចូលរោងចក្រមិនដាច់ទាំងថ្ងៃទាំងយប់បានផ្អាកចរាចរណ៍និងក្លាយទៅជាសមរភូមិក្តៅមួយក្បែរមជ្ឈមណ្ឌលរាជធានីភ្នំពេញលោកអ្នកនាងបានស្ដាប់បទជការរបស់ឯមនាគជំវិញរឿងនេះនៅក្នុងកម្មវិធីព័ត៌មានម៉ោង 7 យប់យើងមិនតាន់ទៅណាឆ្ងាយពីរឿងបាតកម្មកម្មករទេប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅនិងបាតកោដែលត្រូវបានចាប់ខ្លួនដោយកងកម្លាំងយោធាឆ័ត្រយង911កាលពីថ្ងៃទី2មករាម្សិលមិញត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយនៅព្រឹកព្រលឹមស្រាងៗថ្ងៃទី3មករានេះអ្នកជាប់ឃុំទាំង10នាក់រួមទាំងលោកវ៉ាន់ពៅផងត្រូវបានតុលាការចោទប្រកាន់ពីបទប្រាអំពើហិង្សាពេលមួយព្រឹកថ្ងៃទី3មករានេះក្រុមសកម្មជនសិទ្ធិមនុស្សអ្នករត់ម៉ូតូឌុបអ្នករត់រមាក់កង់3ព្រះសង្ឃនិងក្រុមអ្នកតវ៉ាសិទ្ធិដីធ្លីរាប់រយនាក់បានប្រមូលផ្ដុំគ្នាបិទផ្លូវតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញក្រុមអ្នកតវ៉ាដែលបានអះអាងថានឹងនៅតែបន្តរហូតទាល់តែសាលាដំបងដោះលែងលោកវ៉ាន់ពៅនិងបាតកោផ្សេងទៀតរចនារាយការណ៍សំឡេងតវ៉ាលន់លើកងរំពងនៅមុខសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី3មករានេះមហាវិថីព្រះមនីរ៉េត្រូវបានបិទចាប់តាំងពីមុខផ្សារទំនើប City Mall រហូតជិតដល់អតីតរង្វង់មូលនាងគង្ហីងដោយសកម្មជនសិទ្ធិមនុស្សជាង300នាក់ក្នុងនោះរួមមានអ្នករត់ម៉ូតូឌុបរមាក់កង់3ព្រះសង្ឃនិងសកម្មជនតវ៉ាសិទ្ធិដីធ្លីផងដែរជាការតវ៉ាទាមទារឲ្យសាលាដំបងរាជធានីភ្នំពេញដោះលែងលោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងបាតកោដទៃទៀតសរុបចំនួន10នាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី2មករានិងត្រូវបញ្ជូនទៅសាលាដំបងតាំងពីព្រឹកព្រលឹមថ្ងៃទី3មករានេះអ្នកដែលជាប់ឃុំទាំងអស់ត្រូវបានតុលាការចោទប្រកាន់ពីបទប្រើប្រាស់អំពើហិង្សានេះបើតាមការឲ្យដឹងរបស់លោកច័ន្ទសាវ៉េតមន្ត្រីស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សអាត6នៅក្នុងការតវ៉ានៃព្រឹកនេះលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិក៏បានលេចមុខមួយផ្លែដែរដោយលោកបានទាមទារឲ្យសាលាដំបងដោះលែងអ្នកជាប់ឃុំទាំង10នាក់ឲ្យពួកគេចេញមកព្យាបាលរបួសឲ្យជាសះស្បើយសិនមន្ត្រីស៊ើបអង្កេតអង្គការអាត6លោកច័ន្ទសាវ៉េតបានលើកឡើងពីស្ថានភាពសុខភាពរបស់លោកវ៉ាន់ពៅនិងអ្នកជាប់ឃុំទាំង9នាក់ផ្សេងទៀតថាមានលក្ខណៈធ្ងន់ធ្ងរដោយសារតែការវាយដំក្រោយការឃុំខ្លួនរហូតមកទល់ម៉ោង12ថ្ងៃត្រង់នៅមិនទាន់មានការប៉ះទង្គិចណាមួយរវាងក្រុមអ្នកតវ៉ានិងក្រុមសមត្ថកិច្ចជាច្រើនអ្នកដែលកំពុងមានវត្តមាននៅខាងមុខសាលាដំបងរាជធានីភ្នំពេញទេក្រុមអ្នកតវ៉ានៅតែបន្តសកម្មភាពរបស់ខ្លួនដោយបិទផ្លូវនិងស្រែកទាមទារដដែលក្រោមការអង្វរកររបស់កងកម្លាំងមានសមត្ថកិច្ចដែលបានអំពាវនាវឲ្យក្រុមអ្នកតវ៉ាបញ្ឈប់ការបិទផ្លូវដើម្បីអាចឲ្យចរាចរណ៍ដំណើរការឡើងវិញប៉ុន្តែក្រុមអ្នកតវ៉ាបានអះអាងថានឹងនៅតែបន្តសកម្មភាពរបស់ខ្លួនរហូតទាល់តែសាលាដំបងដោះលែងលោកវ៉ាន់ពៅនិងបាតកោដែលជាប់ឃុំទាំងអស់សូមរំលឹកថានៅថ្ងៃទី2មករាម្សិលមិញនេះមនុស្ស15នាក់ក្នុងនោះរួមមានលោកវ៉ាន់ពៅសកម្មជនសិទ្ធិមនុស្សនិងកម្មករព្រមទាំងព្រះសង្ឃផងត្រូវបានចាប់ខ្លួននៅក្នុងការប៉ះទង្គិចគ្នាមួយរវាងកងកម្លាំងយោធាឆ័ត្រយង911និងក្រុមកម្មករនៅមុខរោងចក្រយ៉ាកជីនក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញព្រះសង្ឃចំនួន5អង្គដែលត្រូវបានចាប់ខ្លួនត្រូវបានដោះលែងវិញនៅពាក់កណ្ដាលអាធ្រាត្រថ្ងៃដដែលដោយឡែកលោកវ៉ាន់ពៅនិងបាតកោដទៃទៀតសរុបចំនួន10នាក់ត្រូវបានបញ្ជូនទៅកាន់សាលាដំបងដើម្បីសាកសួរតាំងពីព្រឹកព្រលឹមថ្ងៃទី3មករានេះអង្គការសង្គមស៊ីវិលនិងសហជីពចំនួន5បានចេញសេចក្តីថ្លែងការណ៍រួមមួយដោយហៅការបង្ក្រាបនិងការចាប់ខ្លួនមនុស្ស10នាក់ដោយកម្លាំងយោធាកាលពីខែប្រហោះម្សិលមិញថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងបង្ហាញនូវចរិតសម្លាប់មនុស្សដោយចេតនាសេចក្តីថ្លែងការណ៍ដដែលបានអំពាវនាវឲ្យមានការដោះលែងអ្នកជាប់ឃុំទាំង10នាក់ជាបន្ទាន់ព្រមទាំងចាត់វិធានការចាប់ខ្លួនទាហានដៃដល់ដែលបង្ក្រាបសកម្មភាពសហជីពយកទៅផ្ដន្ទាទោសតាមច្បាប់ចំពោះគណៈបកនយោបាយធំៗដែលជាបង្គោលរបស់ប្រទេសជាតិវិញក្រោយការផ្ទុះឡើងអំពើហិង្សាដែលឈានដល់មានមនុស្សស្លាប់របួសនិងចាប់ខ្លួននោះភ្លាមគណៈបកជាប់ឆ្នោតទាំងពីរបានចាប់ប្រកាន់គ្នាទៅវិញទៅមកឲ្យទទួលខុសត្រូវចំពោះអំពើហិង្សានេះបកកណ្ដាលអំណាចចោទបកប្រឆាំងថាជាអ្នកនៅពីក្រោយអំពើហិង្សានេះប៉ុន្តែគណៈបកប្រឆាំងបានចោទប្រកាន់
បកកាន់អំណាចថាបានប្រើប្រាស់អំពើហិង្សាដែលជាដើមចងនៃការផ្អាកការចរចារវាងបកទាំងពីរបកប្រឆាំងបានប្រកាសធ្វើមហាបាតកម្មទ្រង់ទ្រាយធំចាប់ពីចុងសប្តាហ៍នេះតទៅដើម្បីទាមទារឲ្យមានការដោះលែងនិងបញ្ឈប់ប្រើប្រាស់អំពើហិង្សាដល់ក្រុមកម្មកររោងចក្រសូមស្ដាប់សុនមេសាភ្លាមក្រោយការផ្ទុះបាតកម្មអំពើហិង្សាបង្ហូរឈាមរវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមកម្មករគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងទម្លាក់កំហុសដាក់គ្នារឿងអំពើហិង្សានេះគណៈបកប្រជាជនកម្ពុជាបានចោទគណៈបកសង្គ្រោះជាតិថាជាអ្នកឈរនៅពីក្រោយអុចអាលញុះញង់ឲ្យមានសកម្មភាពហិង្សានេះហើយគណៈបកកណ្ដាលអំណាចក៏បានថ្កោលទោសចំពោះសកម្មភាពអុចអាលដែលនាំឲ្យមានការបាត់ផ្លូវនិងការអុកឡុករំខាននានាដែលធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់និងរបៀបរៀបរយសង្គមនេះទៅតាមសេចក្តីថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី2ម្សិលមិញប៉ុន្តែគណៈបកសង្គ្រោះជាតិវិញក៏បានថ្កោលទោសរដ្ឋាភិបាលដែលបានប្រើប្រាស់អំពើហិង្សាបង្កឲ្យមានមនុស្សស្លាប់រងរបួសនិងជាច្រើនអ្នកផ្សេងទៀតត្រូវបានចាប់ខ្លួនថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃសុក្រនេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានទាត់ចោលនិងបដិសេធយ៉ាងដាច់អហង្ការដែលថាគណៈបកសង្គ្រោះជាតិជាអ្នកអុចអាលឲ្យមានអំពើហិង្សានេះលោកសំរងស៊ីថែមទាំងប្រកាសឲ្យមានមហាបាតកម្មអហិង្សាធំមួយកើតឡើងចាប់ពីចុងសប្តាហ៍នេះតទៅទោះបីជាបែបណាក៏ដោយដើម្បីដោះស្រាយបញ្ហាសង្គមនាពេលបច្ចុប្បន្នគណៈបកប្រជាជនកម្ពុជាបានអះអាងថាមានតែការចរចាមួយតែប៉ុណ្ណោះគឺជាដំណោះស្រាយដ៏មានប្រសិទ្ធភាពជាមួយនឹងគោលជំហរឥតកែប្រែរបស់ខ្លួនគណៈបកប្រជាជនកម្ពុជាបានស្នើឲ្យគណៈបកសង្គ្រោះជាតិវិលចូលតុចរចាជាបន្ទាន់ដើម្បីរួមគ្នាដោះស្រាយបញ្ហាដោយសន្តិវិធីដើម្បីបុព្វហេតុសន្តិភាពស្ថិរភាពនិងសេចក្តីសុខសង្គមប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានឆ្លើយតបយ៉ាងច្បាស់ថាគណៈបកប្រឆាំងនឹងវិលចូលតុចរចាវិញភ្លាមប្រសិនបើរដ្ឋាភិបាលបញ្ឈប់ការបង្ក្រាបដោយហិង្សានិងដោះលែងមនុស្សដែលត្រូវបានចាប់ខ្លួនទាំងអស់ក្នុងអំឡុងប៉ះទង្គិចគ្នាឲ្យមានសេរីភាពឡើងវិញគួររំលឹកថាដោយសារតែការផ្ទុះអំពើហិង្សាបង្ហូរឈាមនេះបានបណ្ដាលឲ្យការចរចាដ៏កម្រមួយរវាងបកកណ្ដាលអំណាចនិងបកប្រឆាំងដែលគ្រោងធ្វើឡើងនៅថ្ងៃទី3មករានេះត្រូវបានលុបចោលវិញលោកអ្នកនាងកញ្ញាតទៅនេះសូមលោកអ្នកស្ដាប់ប្រសាសន៍របស់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលបានថ្លែងនៅថ្ងៃសុក្រនេះដែលជាការរៀបចំជូនដោយសុនមេសាជាថ្មីដដែលខ្ញុំសូមបដិសេធយ៉ាងឧឡារិកហើយដាច់អហង្ការគឺយើងគ្រាន់តែលើកទឹកចិត្តដូចជារូបខ្ញុំគ្រាន់តែសរសេរអត្ថបទយកតួលេខទិន្នន័យមកប្រៀបធៀបមកបង្ហាញថាការទាមទាររបស់កម្មករនេះគឺសមហេតុសមផលមិនច្រើនហួសហេតុទេគឺស្របទៅនឹងសេចក្តីត្រូវការចាំបាច់តិចបំផុតរបស់កម្មករហើយយើងត្រូវតែជួយលើកដំកើងជួយការពារយុត្តិធម៌សង្គមតាមតែគំនិតតាមតែយោបល់តាមតែការស្រាវជ្រាវរបស់យើងហើយលើកទឹកចិត្តក្នុងការសម្ដែងមតិក្នុងការគ្រប់គ្រងជំហរតែយើងអត់មានទៅជំរុញហើយអត់មានទៅចូលរួមខ្លួនយើងក្នុងអំពើណាមួយដែលមានអំពើហិង្សាសូម្បីតែបន្តិចក៏គ្មានដែរពេលណាមានការបញ្ឈប់អំពើហិង្សាមកលើកម្មករកម្មការិនីហើយមកលើប្រជាពលរដ្ឋជាទូទៅមានទាំងប្រសង់ផងដែរពេលនោះគណៈបកសង្គ្រោះជាតិនឹងជជែកជាមួយនឹងភាគីទាំងអស់ដើម្បីរកដំណោះស្រាយចំពោះបញ្ហាជាប់គាំងនយោបាយនៅប្រទេសកម្ពុជាខ្ញុំសូមចាប់ផ្ដើមព័ត៌មានអន្តរជាតិពេញម្ដងដោយនិយាយអំពីប្រទេសភូមាកាលពីថ្ងៃប្រហោះម្សិលមិញប្រធានាធិបតី Thein Sein បានបង្ហាញការគាំទ្ររបស់លោកចំពោះវិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំ2008ដែលធ្វើឡើងកាលពីភូមាស្ថិតនៅក្នុងរបបសឹកចាស់ការគាំទ្រឲ្យមានកំណែទម្រង់រដ្ឋធម្មនុញ្ញនេះសបង្ហាញពីបំណងប្រធានាធិបតី Thein Sein ក្នុងការដឹកនាំភូមាទៅកាន់លទ្ធិប្រជាធិបតេយ្យព្រំស៊ីនសូលីណារាយការណ៍នៅថ្ងៃប្រហោះម្សិលមិញនេះប្រធានាធិបតីភូមា Thein Sein បានផ្ដល់ការគាំទ្រដល់កំណែទម្រង់រដ្ឋធម្មនុញ្ញភូមាដែលរបបសឹកចាស់ភូមាបានតាក់តែងឡើងកាលពីឆ្នាំ2008លោក Thein Sein លើកឡើងថាខ្ញុំគិតថារដ្ឋធម្មនុញ្ញដែលល្អបរិសុទ្ធត្រូវតែទទួលបានការកែតម្រង់ជារឿយៗដើម្បីឆ្លើយតបទៅនឹងតម្រូវការជាតិតម្រូវការសេដ្ឋកិច្ចនិងសង្គមរបស់យើងរដ្ឋធម្មនុញ្ញភូមាឆ្នាំ2008ត្រូវបានតាក់តែងឡើងនិងបានអនុម័តដោយការបោះឆ្នោតប្រជាមតិកាលពីពេលភូមាស្ថិតក្នុងរបបសឹកចាស់នៅឡើយកាលនោះរបបសឹកចាស់ភូមាបានប្រកាន់ខ្ជាប់ឲ្យមានការបោះឆ្នោតប្រជាមតិអនុម័តរដ្ឋធម្មនុញ្ញនេះបើទោះជាភូមាបានរងគ្រោះដោយព្យុះសង្គ្រាម Nagi ធ្វើឲ្យប្រជាជន 138,000 នាក់ស្លាប់និងបាត់ខ្លួនក៏ដោយចុះ
រដ្ឋធម្មនុញ្ញភូមិឆ្នាំ2008បានផ្ដល់អំណាចលើសលប់ដល់ទាហានភូមិដោយផ្ដល់សិទ្ធិក្នុងការកាន់កាប់កៅអីសភា 25% ដល់ពួកគេម្យ៉ាងទៀតរដ្ឋធម្មនុញ្ញនេះបានចែងហាមឃាត់ជនជាតិភូមិដែលមានស្វាមីឬក៏ភរិយាជាជនបរទេសឬក៏មានកូនកាន់ទិដ្ឋាការឆ្លងដែនបរទេសមិនឲ្យធ្វើជាប្រធានាធិបតីនៅភូមិឡើយអាស្រ័យហេតុនេះប្រធានគណៈបកប្រឆាំងគឺលោកស្រីអ៊ុងសានស៊ូជីដែលមានស្វាមីជាជនជាតិអង់គ្លេសនោះមិនអាចចូលរួមក្នុងឆាកនយោបាយភូមិបានឡើយប៉ុន្តែចាប់តាំងពីរបបសឹកចាស់ភូមិត្រូវបានរំលាយចោលក្នុងខែមីនាឆ្នាំ2011មកប្រធានាធិបតីថេនសេនបានធ្វើកំណែទម្រង់គួរឲ្យកត់សម្គាល់និងបានអនុញ្ញាតឲ្យលោកស្រីអ៊ុងសានស៊ូជីបានចូលប្រឡូកក្នុងឆាកនយោបាយឡើងវិញលោកថេនសេនបានដោះលែងអ្នកទោសនយោបាយរាប់រយនាក់ថែមទាំងបានចុះទៅចរចាសន្តិភាពជាមួយក្រុមឧទាមជាច្រើនមកពីសហគមន៍ជនជាតិភាគតិចទៀតផងជាមួយខែមកនេះគណៈកម្មការសភាមួយមានសមាជិកមកពីគណៈបកនយោបាយជាច្រើនផ្សេងគ្នាបានជួបពិភាក្សាគ្នាធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញប្រធានាធិបតីថេនសេនប្រាប់ថាលោកមិនចង់ឲ្យពលរដ្ឋភូមិម្នាក់រងការរដ្ឋបិទមិនអាចឡើងកាន់អំណាចក្នុងប្រទេសនោះឡើយអំពីវិបត្តិនយោបាយនៅក្នុងប្រទេសថៃវិញមេដឹកនាំក្រុមបាតកោប្រឆាំងរដ្ឋាភិបាលបានប្រកាសកាន់កាប់ទីក្រុងបាងកកនៅថ្ងៃទី13ខែមករាខាងមុខនេះព្រមទាំងផ្ដាច់ទឹកនិងអគ្គិសនីនៅភូមិគ្រឹះរបស់លោកស្រីនាយករដ្ឋមន្ត្រីយីងដានៅថ្ងៃសុក្រទី3មករាឆ្នាំ2014លោកស៊ូថេថងស៊ូបានប្រធានចលនាប្រជាជនដើម្បីប្រជាធិបតេយ្យដែលមានព្រះមហាក្សត្រជាប្រមុខបានប្រកាសទៅកាន់ក្រុមបាតកោថានឹងដឹកនាំកម្លាំងប្រជាពលរដ្ឋកាន់កាប់ទីក្រុងបាងកកទាំងស្រុងនៅថ្ងៃទី13ខែមករាខាងមុខនេះដើម្បីទាញយកអំណាចពីនាយករដ្ឋមន្ត្រីយីងឡាក់ស៊ីណាវ៉ាត់ប្រគល់ជូនប្រជាជនថៃចំណែកនៅប្រទេសបង់ក្លាដេសប្រជាជនបង់ក្លាដេសប្រមាណជា 77% បានជំទាស់ទៅនឹងការបោះឆ្នោតជាតិនៅចុងសប្តាហ៍នេះហើយគណៈបកប្រឆាំងដ៏សំខាន់នៅក្នុងប្រទេសនេះក៏បានធ្វើពហិការមិនចូលរួមការបោះឆ្នោតនេះដែរនាយករដ្ឋមន្ត្រីប៉ាគីស្ថានបានចោទប្រកាន់មេដឹកនាំបកប្រឆាំងថាបានព្យាយាមបង្អាក់ដល់ការបោះឆ្នោតដែលនឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី5មករាខាងមុខគូបញ្ជាក់ថាមនុស្សជាង140នាក់ត្រូវបានសម្លាប់នៅក្នុងការបោះឆ្នោតប្រកបដោយភាពហិង្សាកាលពីចុងខែតុលាកន្លងទៅនេះខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិនៅក្នុងប្រទេសម៉ាឡេស៊ីនៅម៉ាឡេស៊ីនៅថ្ងៃប្រហ័សម្សិលមិញនេះអាជ្ញាធររដ្ឋសេឡាន់ហ្គរភាគកណ្ដាលប្រទេសបានរឹបអូសយកគម្ពីរសាសនាជាច្រើនរយក្បាលដែលចែងប្រើពាក្យថាអាឡាសម្រាប់ហៅព្រះក្នុងសាសនាគ្រិស្តអាជ្ញាធរម៉ាឡេស៊ីក៏បានចាប់ខ្លួនសមាជិក2រូបមកពីសមាគមគ្រិស្តសាសនាមួយកន្លែងផងដែរអាជ្ញាធរម៉ាឡេស៊ីគិតថាការប្រើប្រាស់ពាក្យថាអាឡាជាព្រះរបស់អ្នកកាន់សាសនាអ៊ីស្លាមដើម្បីនិយាយពីព្រះអ្នកកាន់សាសនាគ្រឹះនោះគឺអាចនឹងធ្វើឲ្យអ្នកកាន់សាសនាអ៊ីស្លាមមួយចំនួនភ័ន្តច្រឡំនិងអាចបដូរជំនឿសាសនារបស់ខ្លួនបានវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់នាទីទស្សនៈសារព័ត៌មានរៀបចំជូនដោយញឹមសុផលបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះអានមៀកលើកឡើងអំពីជុំវិញសំណើរបស់ក្រសួងកាងារឲ្យមេបាតកម្មបំភ្លឺរឿងបំផ្លាញទ្រព្យសម្បត្តិនិងបំភ័យវិនិយោគិនពេលចលាចលនៅក្នុងនីតិទស្សនៈពិភពលោកលោកអ្នកនាងនឹងបានស្ដាប់គូចគុណធីរ៉ាអត្ថាធិប្បាយពីប្រទេសស៊ូដានខាងត្បូងនិយាយថាស្ថានភាពលើសមរភូមិកំពុងបន្តយ៉ាងក្តៅគគុកចំពេលដែលអតីតដៃគូនយោបាយព្យាយាមចរចាចំណែកនីតិទស្សនៈកម្ពុជាបានបណ្ណាវិភាគអំពីការវិវត្តខាងគំនិតរបស់ពលរដ្ឋខ្មែរជាអ្វីដែលអ្នកនយោបាយត្រូវស្វែងយល់និងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិសហគមន៍ខ្មែរនៅប្រទេសបារាំងនៅថ្ងៃនេះយើងនឹងចាក់ផ្សាយឡើងវិញនៅបទចង្ការរបស់ជាបុប្ផាស្ដីពីការសម្ដែងរឿងល្ខោនប្រវត្តិគួរឲ្យស្ញប់តែពុំទាន់ចប់នៃនរោត្តមសីហនុភាគទី2ទស្សនៈសារព័ត៌មាននេតិទស្សនៈសារព័ត៌មាននៅរៀងរាល់ថ្ងៃសុក្រជាភារៈរបស់ញឹមសុផលតែថ្ងៃនេះបណ្ដាកាសែតខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមលោកអ្នកនាងអញ្ជើញស្ដាប់ញឹមសុផលការចាប់ខ្លួនអ្នកតវ៉ាក្នុងនោះមានកម្មករនិងព្រះសង្ឃកាលពីថ្ងៃម្សិលមិញបានធ្វើឲ្យកាសែតខ្មែរនានាចាប់អារម្មណ៍និងចេញផ្សាយនៅថ្ងៃនេះនៅទំព័រមុខគ្រប់កាសែតដោយមានទាំងរូបភាពទៀតផងចាប់ខ្លួនមនុស្ស15នាក់និងព្រះសង្ឃពីបទបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរោងចក្រគឺជាចំណងជើងដែលបានលេចឡើងនៅលើទំព័រមុខកាសែតរស្មីកម្ពុជាការចាប់ខ្លួនមនុស្ស15នាក់ក្នុងនោះមានព្រះសង្ឃ5អង្គផងដែរនោះត្រូវកាសែតផ្សាយថាបានធ្វើឡើងបន្ទាប់ពីក្រុមកម្មករបានគប់ដុំថ្មនិងវាយបំផ្លាញទ្រព្យសម្បត្តិរោងចក្រនិងមានការប៉ះទង្គិចគ្នាហើយអំពើហិង្សាបានកើតឡើង
លោកបនពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលធ្លាប់តែចេញមុខចេញមាត់ក្នុងការតវ៉ាទាមទារសិទ្ធិជាសាធារណៈនោះក៏ត្រូវបានបង្ហាញទាំងរូបភាពទាំងឈ្មោះផងដែរនៅលើទំព័រកាសែតរស្មីកម្ពុជាកាសែតបន្តថាមនុស្សទាំង15នាក់ដែលបានចាប់ខ្លួនត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងទៅតុលាការដើម្បីចាត់ការតាមនីតិវិធីលើសពីនេះរស្មីកម្ពុជាក៏បានបន្តដំណឹងរបស់ខ្លួនដោយរៀបរាប់ពីការទៅដល់ទីនោះរបស់ប្រជាជនបឹងកក់ព្រះសង្ឃនិងកម្មករដើម្បីទាមទារឲ្យមានការដោះលែងមនុស្សទាំង15នាក់ដែលត្រូវបានចាប់ខ្លួននៅរោងចក្រយ៉ាក់ជីននៅសង្កាត់កំបូលជាយក្រុងភ្នំពេញដោយពួកគេជ្រើសរើសយកវិធីសាស្ត្របិទកំណត់ផ្លូវជាតិលេខ4ធ្វើឲ្យកកស្ទះចរាចរណ៍រូបភាពយោធាជាក្រុមវាយនិងទាត់ធាក់កម្មករម្នាក់ក៏ត្រូវបានបង្ហាញផងដែរនៅទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍តាមរយៈចំណងជើងថាចាប់ខ្លួនបាតុករ15នាក់ក្នុងការប៉ះទង្គិចគ្នាហិង្សាភ្នំពេញប៉ុស្តិ៍បានសរសេរថារលកបាតុកម្មតវ៉ាប្រាក់ឈ្នួលអបបរមា$160ដែលផ្ទុះឡើងជាច្រើនកន្លែងដោយមានការបាត់ផ្លូវជាតិលេខ2និងលេខ4ផងនោះឈានទៅដល់ការប៉ះទង្គិចគ្នាដោយហិង្សារវាងកម្មករនិងទាហានឆ័ត្រយង911ហើយកម្មករ10នាក់និងព្រះសង្ឃ5អង្គត្រូវបានចាប់ខ្លួនក៏ប៉ុន្តែអង្គការការពារសិទ្ធិមនុស្សអាត60បានប្រាប់កាសែតថាព្រះសង្ឃទាំង5អង្គត្រូវបានដោះលែងកាលពីយប់មិញម៉ោង 7:12 ហើយអ្នកឯទៀតនៅបន្តការចរចាភរិយាលោកវ៉ាន់ពៅដែលត្រូវចាប់ខ្លួនថ្លែងប្រាប់កាសែតថាប្តីរបស់គាត់ត្រូវរបួសក្បាលនិងខ្លួនមានការឈឺចាប់ខ្លាំងហើយមិនដឹងថាអាចរស់ឬក៏មិនរស់នោះទេភ្នំពេញប៉ុស្តិ៍បន្តដោយលើកឡើងពីការអះអាងរបស់ប្រធានសហគមន៍ខ្មែរក្រោមភិក្ខុសៀងសវណ្ណារានិងជាចៅអធិការវត្តសាមគ្គីរាំងសីដែលបានមានសង្ឃដីកាថាព្រះសង្ឃទាំង5អង្គនៅវត្តរបស់ព្រះអង្គមិនคล้ายคล้ายនិងមានការផ្សាយពីការរិះគន់របស់មន្ត្រីសិទ្ធិមនុស្សទៅលើការបង្ក្រាបរបស់កងយោធាព្រឹត្តិការណ៍តវ៉ានៅតំបន់ឧស្សាហកម្មកាត់ដេរផ្លូវវិញស្រេងក៏បានចុះផ្សាយបន្តគ្នាផងដែរនៅលើកាសែតភ្នំពេញប៉ុស្តិ៍ជាមួយនឹងរូបភាពភ្លើងឆេះដ៏សន្ធោសន្ធៅដែលសកម្មភាពនេះបានកើតមានរហូតទៅដល់ពាក់កណ្ដាលអាធ្រាត្រងាកទៅមើលកាសែត The Cambodia Daily នៅថ្ងៃនេះដែរកាសែតបានបន្តប្រធានបទដូចគ្នាដោយដាក់ចំណងជើងថាទាហានឆ័ត្រយងបង្ក្រាបបាតុករនិងព្រះសង្ឃតវ៉ាវាយឲ្យរងរបួសនិងបានឃាត់ខ្លួនមនុស្សតវ៉ា5នាក់កាសែតសរសេរថាព្រះសង្ឃកម្មកររោងចក្រកាត់ដេរដែលធ្វើកោតកម្មនិងអ្នកកាសែតសរុបជាង10នាក់ត្រូវបានទាហានឆ័ត្រយងអង្គភាព911វាយនឹងដំបងឆក់ដំបងបំពង់ទីបបាញ់នឹងជំពាមកៅស៊ូនៅក្នុងការប៉ះទង្គិចគ្នាមួយនៅឯក្រៅរោងចក្រក្នុងទីក្រុងភ្នំពេញដែលមានអ្នកតវ៉ាដំឡើងប្រាក់ខែរាប់រយនាក់ Cambodia Daily បានបន្តរៀបរាប់ពីការប៉ះទង្គិចគ្នារវាងបាតុករនិងកងទ័ពព្រមទាំងសួរដេញដោលរកការបំភ្លឺពីមេបញ្ជាការនានានៃកងអង្គភាពឆ័ត្រយង911ពីការប្រើប្រាស់កងទ័ពទៅបង្ក្រាបហ្វូងបាតុករដែលតវ៉ាដំឡើងប្រាក់ខែអ្នកខ្លាំមើលសិទ្ធិមនុស្សត្រូវកាសែតសង្ឃសម្ដីថានោះគឺជាវិធីសាស្ត្រដែលអាជ្ញាធរយកមកទប់ទល់នឹងការតវ៉ាអហិង្សាធំៗព្រមទាំងមានការអំពាវនាវឲ្យមានការដោះលែងអ្នកដែលចាប់ខ្លួនកាសែតក៏បានសរសេរពីការតវ៉ានិងការត្រៀមបង្ក្រាបរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅម្ដុំសួនឧស្សាហកម្មកាណាឌីយ៉ាផ្លូវវិញស្រេងលោកព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃបានថ្លែងប្រាប់កាសែតថាអ្នកតវ៉ាមួយចំនួនជ្រុលនិយមនិងបានប្រើប្រាស់ពាក្យធ្ងន់ធ្ងរមិនគោរពច្បាប់ដើម្បីបំផិតបំភ័យលោករដ្ឋលេខាធិការក៏បានលើកឡើងពីការប្តឹងរបស់ស្ថានទូតជប៉ុននៅកម្ពុជាដែលមានការបារម្ភពីរោងចក្រផលិតសម្លៀកបំពាក់នៅតំបន់នោះដែលគេយកទៅបម្រើទៅដល់ការងារការពារវិទ្យុសកម្មរបស់រោងចក្រនុយក្លេអ៊ែរនៅ Fukushimaលេខាធិការស្ថានទូតជប៉ុនលោក Takayushi Kuromiya ត្រូវកាសែតស្រង់ការអះអាងថាស្ថានទូតជប៉ុនគ្មានទំនាក់ទំនងណាមួយជាមួយនឹងកងកម្លាំងសន្តិសុខរបស់ប្រទេសកម្ពុជាកាលពីម្សិលមិញហើយក៏មិនបានអំពាវនាវឲ្យមានការបង្ក្រាបទៅលើកោតករបះបោរនោះដែរដំណឹងស្ដីពីការប៉ះទង្គិចគ្នាដ៏ហិង្សាដែលមានការចូលរួមពីកងយោធានោះធ្វើឲ្យមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីប្រកាសលុបចោលការចរចាដែលបានគ្រោងនៅថ្ងៃនេះជាមួយនឹងគណៈបកប្រជាជនកម្ពុជាថ្នាក់បច្ចេកទេសហើយព័ត៌មាននេះក៏ត្រូវបានចេញផ្សាយគ្រប់កាសែតទាំងអស់និងគេហទំព័រនៅក្នុងប្រទេសកម្ពុជាកាលពីម្សិលមិញនិងថ្ងៃនេះកាសែតក៏បានផ្សាយផងដែរពីការសម្ដែងការសោកស្ដាយរបស់គណៈបកប្រជាជនកម្ពុជាចំពោះការខកខាននេះព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសុផលដែលបានដកស្រង់ទស្សនៈសារព័ត៌មានសំខាន់ៗចេញផ្សាយលើទំព័រកាសែតខ្មែរនៅថ្ងៃសុក្រនេះ ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ជនហិង្សាដែលបានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឯកជននិងទ្រព្យសម្បត្តិសាធារណៈព្រមទាំងបំផិតបំភ័យវិនិយោគិនបរទេសអំឡុងពេលបាតុកម្មនៅភ្នំពេញកាលពីសប្តាហ៍មុនត្រូវបានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលើកឡើងថាជាសមាជិកក្នុងចលនាប្រឆាំងសេចក្តីសម្រេចរបស់រដ្ឋាភិបាលអំពីការដំឡើងប្រាក់ខែអបបរមាកម្មករនិយោជិករដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងបានស្នើឲ្យមេដឹកនាំបាតុកម្មចំនួន7នាក់បំភ្លឺពីរឿងនេះប៉ុន្តែមេដឹកនាំបាតុកម្មបានដោះសារនៅក្នុងសន្និសីទកាសែតនាព្រឹកថ្ងៃប្រហ័សម្សិលមិញថាអំពើដែលបានបង្ខំរោងចក្ររាប់រយឲ្យបិទទ្វារបដិអាសន្ននោះមិនមែនជាការរៀបចំរបស់ខ្លួនទេតែជាសកម្មភាពជនបង្កប់បាតុកម្មរបស់កម្មករបានបណ្ដាលឲ្យរោងចក្របន្តព្យួរការងារនិងផ្អាកផលិតកម្មនិងបានស្នើសុំនាំវត្ថុធាតុដើមផលិតផលពាក់កណ្ដាលសម្រេចនិងឧបករណ៍ផលិតផ្សេងៗចេញទៅប្រទេសផ្សេងទៀតអាននេះជូនសេចក្តីអត្ថាធិប្បាយពីរឿងនេះកោតកម្មរបស់កម្មកររោងចក្រកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងពេញមួយសប្តាហ៍មុនបានឈានដល់ការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឯកជននិងទ្រព្យសម្បត្តិសាធារណៈនៅថ្ងៃទី26ខែធ្នូឆ្នាំ2013សមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានប្រាប់ឲ្យដឹងក្នុងសន្និសីទកាសែតមួយថាមានក្រុមមនុស្សក្មេងៗបានវាយកំទេចទ្វាររោងចក្រនិងសម្រុកចូលទៅបង្ខំកម្មកររោងចក្រដែលកំពុងធ្វើការឲ្យចាកចេញពីរោងចក្រ5ថ្ងៃក្រោយមកពលគឺនៅថ្ងៃទី31ខែធ្នូឆ្នាំ2013ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានស្នើឲ្យប្រធានគណៈបក្សសង្គ្រោះជាតិនិងមេដឹកនាំសហជីពកម្មករពន្យល់អំពីអំពើហិង្សាបង្កឡើងដោយមនុស្សមួយចំនួនដែលបានអះអាងថាជាសមាជិករបស់គណៈបកប្រឆាំងនិងថាជាសមាជិកក្នុងសហជីពរបស់លោកអាត់ធុនលោកស្រីមុំញឹមលោកប៉ៅស៊ីណាលោកជាមនីលោករងឈុននិងលោកស្រីយ៉ាងសុភ័ណ្ឌប៉ុន្តែសហជីពទាំង6រួមជាមួយសហជីព3បន្ថែមទៀតបានអះអាងនៅក្នុងសន្និសីទកាសែតនាព្រឹកថ្ងៃប្រហ័សម្សិលមិញថានឹងមិនឆ្លើយតបជាលាយលក្ខណ៍អក្សរទៅនឹងសេចក្តីបង្គាប់របស់លោករដ្ឋមន្ត្រីអ៊ិតសំហេងឡើយលោកស្រីមុំញឹមប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវាយនភ័ណ្ឌកាត់ដេរកម្ពុជាខាងសហព័ន្ធសហជីពយើងទាំង9គឺមិនឆ្លើយតបជាលាយលក្ខណ៍អក្សរទេព្រោះរដ្ឋាភិបាលគាត់បានដឹងច្បាស់ណាស់គាត់ដឹងថាអ្នកណាជាអ្នកធ្វើគាត់ដឹងច្បាស់ណាស់ហើយគាត់មានអាជ្ញាធរទៀតហើយចំពោះយើងដែលជាសហព័ន្ធសហជីពយើងអត់មានកាតព្វកិច្ចក្នុងការស្រាវជ្រាវដោយខាងរដ្ឋាភិបាលទេចា៎លោកអ៊ុំមានរដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានប្រាប់ថាក្រសួងមានព័ត៌មានច្បាស់លាស់ដែលភ្ជាប់អំពើហិង្សាអំឡុងពេលចលាចលទៅនឹងបាតុករប្រឆាំងសេចក្តីសម្រេចរបស់រដ្ឋាភិបាលអំពីការដំឡើងប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងចំនួន$100ក្នុងមួយខែមិនច្បាស់លាស់ហ្មងក្រសួងមានមន្ត្រីចុះអធិការកិច្ចបាទនៅគ្រប់ខណ្ឌទាំងអស់នៅក្នុងរាជធានីភ្នំពេញហើយនឹងដោះស្រាយវិវាទនៅតាមខណ្ឌនៅតាមរោងចក្រទាំងអស់នៅក្នុងប្រកងភ្នំពេញក៏ដូចជាមានមន្ទីរការងារនៅក្នុងខេត្តក្រុងទាំងនៅក្នុងខេត្តរាជធានីទាំងអស់យើងមានមន្ទីរដែលជាសេនាធិការដូច្នេះគ្មានរឿងអីថាមិនច្បាស់លាស់ទេប៉ុន្តែនៅក្នុងលិខិតចុះថ្ងៃទី2ខែមករាឆ្នាំ2014គណៈបក្សសង្គ្រោះជាតិដែលបានគូបញ្ជាក់អំពីភារកិច្ចរបស់ក្រសួងមហាផ្ទៃក្នុងការស្រាវជ្រាវរកជនដៃដល់បានឆ្លើយតបថាមហាបាតុកម្មរបស់ខ្លួនដើម្បីទាមទារយុត្តិធម៌និងទាមទារឲ្យមានការបោះឆ្នោតឡើងវិញគឺតែងតែប្រកាន់ខ្ជាប់នៅគោលការណ៍អហិង្សាទន្ទឹមនឹងនេះដែរមេដឹកនាំសហជីពនៅតែប្រកែកហើយអះអាងថាអ្នកដែលបង្កហិង្សានៅពេលបាតុកម្មនោះចេញពីប្រភពផ្សេងក្រៅពីសហជីពរបស់ពួកគេនេះគ្រាន់តែជាការចោទប្រកាន់របស់ក្រសួងការងារក៏ដូចជានយោជកដែរយើងឃើញមានរូបថតមួយចំនួនដែលគ្នាយើងបានបង្ហោះចេញមកដែលចូលទៅបករឿងនៅក្នុងនោះគឺមានមុខផ្លែកៗហើយផ្សេងៗហើយព្រឹកមិញនេះខ្ញុំនិងលោកស៊ីនសម្បត្តិនិងថារិនបានចូលទៅកន្លែងសួនវឌ្ឍនៈយើងឃើញថាមានមនុស្សផ្លែកៗមុខច្រើនហើយសុទ្ធតែពាក់ម៉ាស់ដូចនៅក្នុងនេះអញ្ចឹងចាហើយមានចងសម្គាល់យើងឃើញមានចងសម្គាល់នេះហើយចូលទៅបង្កប់ដើម្បីបកកបញ្ហាអញ្ចឹងយើងឃើញថានេះជាបញ្ហាមួយដែលគេរៀបចំឡើងចាប៉ុន្តែយើងមិនដឹងថាខាងរដ្ឋាភិបាលឬមួយក៏អ្នកដែលការឲ្យខាងក្រុមហ៊ុនទេលោកសៀងសម្បត្តិប្រធានសហព័ន្ធសហជីពមិត្តភាពកម្មករដែលចូលរួមក្នុងសន្និសីទកាសែតនាព្រឹកថ្ងៃប្រហ័សម្សិលមិញដែរបានបង្ហាញបន្ថែមអំពីអត្តសញ្ញាណរបស់ជនល្មើសភាគច្រើនគឺមនុស្សទាំងអស់នេះជាមន្ត្រីសហព័ន្ធសហជីពមួយចំនួនហើយនឹងអ្នកដែលមើលការខុសត្រូវក្រុមហ៊ុន
តាមលោកចាក់ហើយអ្វីដែលខ្ញុំទទួលបានហេតុខ្ញុំថាអញ្ចឹងនៅក្នុងនេះគឺជាមន្ត្រីសហព័ន្ធសហជីពមួយចំនួនដែលមិនទាមទារធ្វើកោតកម្មអញ្ចឹងបានន័យថាពួកគាត់ចេញមកធ្វើនេះគឺយ៉ាងណាក៏ដោយបង្ហាញថាឆន្ទៈប្រកបចង់ការពាររោងចក្រមិនមែនការពារតាមរយៈមតិតាមរយៈអីទេតាមរយៈយកបរិបប្រុសសុទ្ធជាអ្នកការតាមមុខរោងចក្រណាបករឿងឲ្យមានចំនួនគ្នាកើតឡើងតាមកម្មយើងចោលប្រកាន់នឹងទៅលើសហជីពហើយនេះវាមានកូនចៅលោកណាតែខ្ញុំដឹងច្បាស់ប៉ុន្តែខ្ញុំមិនអាចនិយាយសាធារណៈបានថាជាមនុស្សរបស់អ្នកណាអញ្ចឹងយើងសុខចិត្តទុកនេះធ្វើជាបទតាមមួយសម្រាប់បើសិនជាខាងយើងមានបញ្ហាយើងនឹងដល់ទៅខាងពួកគាត់ណាទោះបីជាយ៉ាងណាលោកអ៊ុំមានផ្ដោតលើភាពជាក់ស្ដែងដែលនឹងត្រូវលាតត្រដាងបើគាត់មិនយល់ថាជាកូនចៅគាត់ទេឬមិនមែនគ្នាគាត់ទេអាហ្នឹងវាចាំជាក់ស្ដែងហើយបើណាក៏ដោយជាពលរដ្ឋកម្ពុជាមួយរូបត្រូវតែមានករណីយកិច្ចចំពោះមុខច្បាប់បើដើរស្របទៅតាមផ្លូវច្បាប់អានឹងត្រឹមត្រូវល្អធម្មតាជាប្រជាជនពលរដ្ឋធម្មតាប៉ុន្តែបើពលរដ្ឋណាលោកដើរឆ្កងឬដើររំលងឬមួយដើរប្រឈមនឹងជាមួយនឹងច្បាប់អានឹងមានតែច្បាប់ជាអ្នកកំណត់គោលការណ៍របស់សហជីពដែលធ្វើកោតកម្មគឺអហិង្សាហើយលិខិតរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវបានមេដឹកនាំកម្មករចាត់ទុកថាជាការដាក់សម្ពាធលើពួកគេលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាក្នុងគោលការណ៍សហជីពសមាជិកសហជីពគឺជាគេមានរចនាសម្ព័ន្ធរបស់ពួកគេមានមេគេមានកោគេមានស្អីទាំងអស់អញ្ចឹងឲ្យតែសមាជិកសហជីពណាមកធ្វើសមាជិកសហជីពមួយទៅលួចគេណាមកចាប់មេសហជីពវិញអញ្ចឹងមានន័យថាការលើកឡើងនេះខ្ញុំគិតថាវាអត់ទាន់ឡូសិកទេហើយគាត់តែធ្វើនេះដើម្បីដាក់សម្ពាធឲ្យពួកយើងនឹងមានការបារម្ភទៅកាន់តែពិបាកទៅប៉ុន្តែយើងបានសម្រេចចិត្តហើយថាពួកយើងអត់បានធ្វើអីខុសទេហើយនៅពេលនេះក៏យើងបានស្នើឲ្យមានការដោះស្រាយដែរហើយបើសិនជាដោះស្រាយទៅវាបញ្ចប់រឿងប៉ុន្តែបើនៅតែបន្តទៀតទោះបីចង់ចាប់ពួកយើងទៅស្ងោទៅឆាទៅអាំងក៏មិនដឹងថាម៉េចពួកយើងមានណាពួកយើងនៅក្នុងជាប្រជាពលរដ្ឋយើងមានអំណាចយើងមានកំភ្លើងយើងមានអីមកពីណាចង់ធ្វើអីយើងក៏បានមានបញ្ហាយើងអត់មានខ្វល់ប៉ុន្តែគាត់ថាយើងទី1គឺយើងធ្វើត្រឹមត្រូវទី2គឺយើងលើកទឹកចិត្តសមាជិករបស់យើងបើធ្វើការតវ៉ាគឺកុំបង្កហិង្សាគឺប៉ុណ្ណាលោកអ៊ុំមានបានរំលឹកអំពីខ្លឹមសារលិខិតរបស់ក្រសួងចុះថ្ងៃទី31ខែធ្នូឆ្នាំ2013ដែលមិនបានកំណត់ឱសានវិទ្យចំពោះការឆ្លើយតបនិងមិនបានបង្ហើបអំពីការឃាត់ខ្លួនជនបង្កហិង្សាណាម្នាក់នៅមុនថ្ងៃទី2ខែមករាឆ្នាំ2014ឡើយលិខិតផ្ញើទៅលោករងឈុនក្តីទៅលោកជាមនីក្តីទៅលោកអាត់ធុនក្តីគាត់តែបានចែងថារហូតមកដល់បច្ចុប្បន្ននេះជនមួយក្រុមមានជនមួយចំនួនជនក្រុមមួយចំនួនបានស្អាតខ្លួនថាខ្លួនជាសមាជិករបស់សហជីពនេះសហជីពនោះហើយបានដើរបង្កហិង្សាសម្រាប់បំផ្លាញសម្បត្តិសាធារណៈនិងឯកជនតាមរោងចក្រសហគ្រាសតាមវិធានីក៏ដូចជានៅខេត្តបង្កភ័យខ្លាចដល់វិនិយោគិនផងដែលវិនិយោគិនខ្លះបានសុំអន្តរាគមន៍ដល់ស្ថានទូតរបស់គេអញ្ចឹងយើងគ្រាន់តែថាសុំឲ្យអស់លោកឆ្លើយតបជាលាយលក្ខណ៍អក្សរចំពោះការអះអាងរបស់ជននោះមកក្រសួងការងារឲ្យបានឆាប់យើងឲ្យមានដាក់កំណត់ទេគ្រាន់តែថាឲ្យបានឆាប់កាលណាល្អកាលហ្នឹងពីព្រោះសភាពការវាវិវត្តទៅរហ័សអញ្ចឹងបានន័យថាអាជ្ញាធរមានសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សដែលបង្កហិង្សានោះខ្លះហើយខ្ញុំមិនមែនជាអ្នកដែលឃាត់ខ្លួនទេហើយខ្ញុំក៏អត់សមត្ថកិច្ចក្រសួងអត់មានសមត្ថកិច្ចឃាត់ខ្លួនទេគ្រាន់តែសុំឲ្យណែផ្ញើបញ្ជាក់មកថានោះជាណាតែប៉ុណ្្នឹងតារហូតមកដល់ពេលនេះនៅមិនទាន់មានអង្គភាពណាមួយទទួលខុសត្រូវចំពោះទង្វើហិង្សាដែលបានកើតឡើងទៅលើរោងចក្រកាត់ដេរនិងកម្មករនិយោជិតខ្លះនៅឡើយទេឯជនដៃដល់ក៏មិនទាន់ត្រូវបានវេចមុខនិងផ្ដន្ទាទោសទៅតាមច្បាប់ជាសាធារណៈនៅឡើយដែរគណៈបកប្រឆាំងនិងសម្ព័ន្ធសហជីពនានាដែលមិនគាំទ្រការដំឡើងប្រាក់ខែអបបរមារបស់កម្មករត្រឹម$100ដោយក្រសួងការងារបានប្រកាសបន្តការតវ៉ាឲ្យបានកាន់តែច្រើនថែមទៀតសេចក្តីព្រួយបារម្ភរបស់នយោជករោងចក្រនៅតែមានផលវិបាកគឺនៅថ្ងៃប្រហ័សម្សិលមិញមិនយូរប៉ុន្មានក្រោយពីសន្និសីទកាសែតរបស់មេដឹកនាំសហជីពបានបញ្ចប់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានចេញសេចក្តីជូនដំណឹងពីរទី1គឺប្រាប់ក្រសួងការងារអំពីការព្យួរការងារនិងផ្អាកផលិតកម្មដែលគ្មានពេលកំណត់
រហូតដល់ស្ថានភាពវិលទៅរកសភាពដើមវិញនិងទី2គឺស្នើឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបញ្ជាក់អំពីនីតិវិធីច្បាស់លាស់និងកិច្ចសម្រួលក្នុងការនាំវត្ថុធាតុដើមផលិតផលពាក់កណ្ដាលសម្រេចនិងឧបករណ៍ផលិតផ្សេងៗទៅធ្វើនៅប្រទេសផ្សេងវិញដើម្បីផលិតនិងផ្គត់ផ្គង់ឲ្យទាន់ពេលកំណត់របស់អ្នកបញ្ជាទិញកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត Suzuki Land Premium ប្រភេទម៉ូតូលំដាប់ខ្ពស់សម្រាប់យុវវ័យពិសេសគ្រួសារដែលទាន់សម័យអសគីណាល់1សម្រាប់ការឈឺចុកចាប់1គីណាល់ធម្មតាសម្រាប់ការឈឺចុកចាប់ពេលមករដូវនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអរគុណអាមីដែលបានលើកឡើងជំវិញសំណើរបស់ក្រសួងកាងារឲ្យមេបាតុកម្មបំភ្លឺរឿងបំផ្លាញទ្រព្យសម្បត្តិនិងបំភ័យវិនិយោគិនពេលចលាចលលោកនាងកំពុងស្ដាប់ការផ្សាយព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE ទស្សនៈព្រឹត្តិការណ៍ពិភពលោកស្ថានភាពនៅក្នុងប្រទេសស៊ូដានខាងត្បូងបាននឹងកំពុងតែធ្លាក់ដុនដាបកាន់តែខ្លាំងឡើងជាងពីសប្តាហ៍កន្លងទៅហើយដែលសង្គ្រាមពាក្យសម្ដីនិងសង្គ្រាមផ្លូវអាវុធបាននឹងកំពុងតែកើតមានយ៉ាងអនាធិបតេយ្យរវាងក្រុមសកម្មជនគាំទ្រលោកប្រធានាធិបតីសាល់វ៉ាគៀនិងក្រុមសកម្មជនគាំទ្រលោកអតីតអនុប្រធានាធិបតីរីកម៉ាចាលោករីកម៉ាចាដែលត្រូវបានលោកសាល់វ៉ាគៀដកចេញពីតំណែងកាលពីខែកក្កដាឆ្នាំ2013តែក្រោមសម្ពាធរបស់សហគមន៍អន្តរជាតិអតីតដៃគូនយោបាយទាំងពីររូបបានឯកភាពគ្នាចូលតុចរចានៅថ្ងៃប្រហ័សទី2មករាម្សិលមិញសម្រាប់ក្រុមអ្នកវិភាគមានចំណុចខ្វែងគំនិតគ្នាជាច្រើនដែលអតីតដៃគូនយោបាយទាំងពីរនាក់ពិបាកនឹងនិយាយចុះសម្រុងគ្នាគុណធីរ៉ាចូលខ្លួនមកបកស្រាយរឿងនេះជូនលោកអ្នកស្ដាប់ឆ្នាំចាស់2013បានបិទបញ្ចប់ហើយតែប្រទេសស៊ូដង់ខាងត្បូងបានចាប់ផ្ដើមឆ្នាំថ្មី2014ដោយតែខ្លួនបានចាប់ផ្ដើមនៅក្នុងឆ្នាំចាស់អញ្ចឹងដែរឆ្នាំចាស់ដែលចាប់តាំងពីពាក់កណ្ដាលខែធ្នូមកស៊ូដង់ខាងត្បូងបានធ្លាក់ចូលក្នុងវិបត្តិហិរហួរគ្នារវាងក្រុមអ្នកគាំទ្រលោកប្រធានាធិបតីសាល់វ៉ាគីអ៊ានិងក្រុមអ្នកគាំទ្រលោកអតីតអនុប្រធានាធិបតីរៀកម៉ាសាជាអតីតដៃគូនយោបាយនៅប្រមាណថ្ងៃមុនសោះស្រាប់តែនៅពេលនេះបែរជាបានក្លាយជាគូសត្រូវសឹងតែស៊ីសាច់ហត់ឈាមគ្នាទៅហើយគួររំលឹកជូនបន្តិចថាគឺអិសរាជជននយោបាយទាំងពីររូបនេះឯងដែលបានប្រយុទ្ធតស៊ូរួមគ្នាដៃកាន់ដៃរហូតដណ្ដើមបានឯករាជ្យទាំងស្រុងជូនស៊ូដង់ខាងត្បូងក្នុងឆ្នាំ2011ចុះហេតុអ្វីបានជារដ្ឋអាហ្វ្រិកដ៏ក្មេងខ្ចីមួយនេះបែរជាបានធ្លាក់ទៅក្នុងវិបត្តិហិរហួរគ្នាយ៉ាងឆាប់រហ័សរបៀបនេះនឹងថាហេតុអ្វីបានជាអិសរាជជននយោបាយទាំងពីររូបរហ័សភ្លេចកំណើតរបស់ខ្លួនខ្លាំងម្ល៉េះលោកលឿនដាក់គ្នាក៏រហ័សព្រាត់ប្រាសគ្នាក៏លឿនដែរមិនដល់3សប្តាហ៍ផងការប្រយុទ្ធនឹងការកាប់សម្លាប់គ្នារវាងក្រុមអ្នកគាំទ្រលោកសាល់វ៉ាគីអ៊ានិងលោករៀកម៉ាសាបានបណ្ដាលឲ្យមានមនុស្សស្លាប់រាប់សិបពាន់នាក់និងមានអ្នករត់ភៀសខ្លួនជាង20,000នាក់ផ្សេងទៀតអ្វីបានចាប់ផ្ទុះឡើងដំបូងនៅក្រោយការដកតំណែងលោករៀកម៉ាសាពីសំណាក់លោកសាល់វ៉ាគីអ៊ាលោកសាល់វ៉ាគីអ៊ាតែបានលើកយកហេតុផលមកបញ្យល់ថាមកពីលោករៀកម៉ាសាបានរៀបចំគម្រោងធ្វើរដ្ឋប្រហារយោធាទម្លាក់លោកចេញពីអំណាចព្រមទាំងមានមហិច្ឆតាចង់ឈរឈ្មោះបោះឆ្នោតប្រធានាធិបតីប្រជែងនឹងលោកសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ2015តែរហូតមកដល់ម៉ោងនេះលោករៀកម៉ាសាបានបដិសេធជានិច្ចនិងបានចោទត្រឡប់វិញថាអ្វីដែលលោកសាល់វ៉ាគីអ៊ាបាននិយាយនោះគ្រាន់តែជាលេសមួយដើម្បីកម្ចាត់លោកព្រមទាំងបកពួករបស់លោកចេញពីអំណាចតែប៉ុណ្ណោះមកដល់ត្រង់ចំណុចនេះចំនួនរវាងលោកសាល់វ៉ាគីអ៊ានិងលោករៀកម៉ាសាត្រូវបានគេមើលឃើញថាគឺជាចំនួនដណ្ដើមអំណាចគ្នាធម្មតាប៉ុណ្ណោះនៅក្នុងចំណោមអ្នកនយោបាយក៏ប៉ុន្តែនឹងអ្វីដែលអិសរាជជនទាំងពីរនឹកស្មានមិនដល់នោះគឺថាបន្តិចម្ដងចំនួនដណ្ដើមអំណាចគ្នារវាងអ្នកទាំងពីរបាននឹងកំពុងបង្កចេញនៅចំនួនសង្ស័កគ្នាយ៉ាងអនាធិបតេយ្យនៅទូទាំងដែនដីស៊ូដង់ខាងត្បូងរវាងក្រុមជនជាតិភិនធុឌីនការបស់លោកសាល់វ៉ាគីអ៊ានិងក្រុមជនជាតិភិនធុនូអេរបស់លោករៀកម៉ាសាគួរបញ្ជាក់ជូនថាចំនួនបង្ហូរឈាមរវាងក្រុមជនជាតិភិនធុទាំងពីរក៏ធ្លាប់បានកើតមានម្ដងហើយនៅក្នុងសម័យដណ្ដើមឯករាជ្យស៊ូដង់ខាងត្បូងនិងដែលជាទូទៅចំនួននេះត្រូវបានក្រុមអ្នកនយោបាយប្រើជាហេតុផលដើម្បីទាញចំណេញនយោបាយរៀងៗខ្លួនគឺចំនួនកាប់សម្លាប់គ្នាយ៉ាងសាហាវរវាងជនជាតិភិនធុនាពេលនេះឯងដែលបាននឹងកំពុងធ្វើឲ្យសហគមន៍អន្តរជាតិសម្ដែងក្តីព្រួយបារម្ភជាពន់ពេកពិសេសសហរដ្ឋអាមេរិកដែលធ្លាប់បានលូកដៃជួយស្វែងរកឯករាជ្យភាពឲ្យស៊ូដង់ខាងត្បូង
តាំងពីថ្ងៃផ្ទុះអំពើហិង្សាដំបូងប្រមុខការទូតអាមេរិកលោកចនជេរីបេសកជនអាមេរិកប្រចាំស៊ូដង់ខាងជើងលោកដូណាល់បូសនិងសហភាពអាហ្វ្រិកបានអំពាវនាវឲ្យភាគីជំនួសទាំងពីរបិទបញ្ចប់ចំនួនតាមរយៈកិច្ចចរចាគំនាបរបស់សហគមន៍អន្តរជាតិដែលបានជំរុញឲ្យភាគីទាំងពីរយល់ព្រមចូលតុចរចានៅថ្ងៃប្រហ័សទី2មករាកិច្ចចរចាដែលបានរៀបចំនៅក្នុងទីក្រុងអាឌីសអាបេបាប្រទេសអេត្យូពីនិងដែលអង្គការតំបន់មួយឈ្មោះរដ្ឋអំណាចអន្តររដ្ឋាភិបាលដើម្បីអភិវឌ្ឍអាហ្វ្រិកខាងកើតជាអ្នកដឹកនាំកិច្ចចរចាការវត្ថុនៃកិច្ចចរចាដែលត្រូវស្វែងរកដំបូងមធ្យោបាយដើម្បីផ្អាកការបាញ់គ្នានិងបន្ទាប់មករិះរកវិធានការដើម្បីបិទបញ្ចប់ភាពខ្វែងគំនិតគ្នាក្នុងរឿងនយោបាយជាលទ្ធផលដែលប្រកាសដោយអន្តរការីរបស់រដ្ឋអំណាចអន្តររដ្ឋាភិបាលដើម្បីអភិវឌ្ឍអាហ្វ្រិកខាងកើតឲ្យដឹងថាភាគីជំនួសទាំងពីរបានព្រមព្រៀងលើបទឈប់បាញ់គ្នាព្រមទាំងយល់ព្រមឲ្យបង្កើតក្រុមអ្នកចរចាមួយក្រុមដើម្បីរៀបចំឲ្យមានការអនុវត្តបទឈប់បាញ់គ្នាជាស្ថាពរដោយមានការតាមឃ្លាំមើលទៀតផងដូច្នេះឃើញថានេះពិតជាចំណុចវិជ្ជមានមួយគួរឲ្យកត់សម្គាល់នៅក្នុងចំនួនរវាងអតីតដៃគូនយោបាយទាំងពីរនាក់លោកសាល់វ៉ាគីអៀនិងលោករៀកម៉ាសាក៏ប៉ុន្តែនៅមានផ្លូវវែងឆ្ងាយនិងដ៏សែនលំបាកទៅមុខទៀតដែលអ្នកទាំងពីរត្រូវដើរពិសេសបាត់បញ្ចប់ការខ្វែងគំនិតគ្នាក្នុងរឿងនយោបាយពិតណាស់ថាទោះបីជាចំនួនរវាងអិសរាជជននយោបាយទាំងពីរកំពុងបែកធ្លាយទៅជាចំនួនរវាងក្រុមជនជាតិបន្ទុកក៏ដោយក៏ដើមចំនៃចំនួនត្រូវបានបង្កប់ដោយការដណ្ដើមអំណាចគ្នាដែលគ្មាននរណាម្នាក់សុខចិត្តធ្វើសម្បទានឲ្យនរណាម្នាក់ទេការប្រជែងកម្លាំងគ្នាដែលម្នាក់កំពុងបន្តសម្ដែងឡើងតាមរយៈការបង្ហាញសាច់ដុំដាក់គ្នានៅលើសមរភូមិនិងដែលប្រជាជនស៊ីវិលស្លូតត្រង់ឯណោះទេជាអ្នកទទួលរងគ្រោះដោយផ្ទាល់តើស៊ូដង់ខាងត្បូងកំពុងធ្វើដំណើរឆ្ពោះទៅរកសង្គ្រាមស៊ីវិលឬយ៉ាងណានេះពិតជាសំណួរមួយពិបាកឆ្លើយតែនៅចំពោះមុខសហគមន៍អន្តរជាតិពិសេសសហភាពអាហ្វ្រិកបាននឹងកំពុងព្យាយាមទប់កុំឲ្យរដ្ឋអាហ្វ្រិកក្មេងខ្ចីមួយនេះធ្លាក់ក្នុងសង្គ្រាមស៊ីវិលបើពុំនោះសោតទេផលវិបាកធ្ងន់ធ្ងរនឹងចូលទៅគំរាមកំហែងសន្តិភាពសន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់ទាំងមូលជាមិនខានស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកគុណធីរ៉ាដែលបានបកស្រាយពីប្រទេសស៊ូដង់ខាងត្បូងបានលើកឡើងថាស្ថានភាពលើសមរភូមិកំពុងបន្តយ៉ាងក្តៅគគុកចាំពេលដែលអតីតដៃគូនយោបាយព្យាយាមចរចាគ្នាទស្សនៈព្រឹត្តិការណ៍កម្ពុជាជាង30ឆ្នាំបន្ទាប់ពីរបបខ្មែរក្រហមនិងជាពិសេសពីទសវត្សរ៍បន្ទាប់ពីកម្ពុជាបានប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកប្រទេសនេះបានស្គាល់ការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ការផ្លាស់ប្ដូរមុខមាត់របស់កម្ពុជាមានទាំងចំណុចវិជ្ជមានផងនិងអវិជ្ជមានផងចំណុចសំខាន់មួយដែលគេមិនអាចមើលរំលងបាននោះគឺការវិវត្តផ្នែកគំនិតនិងរបៀបរស់នៅតាមបែបសម័យថ្មីរបស់ពលរដ្ឋខ្មែរទោះជាអ្នកមានក្តីអ្នកក្រក្តីមនុស្សខ្មែរសម័យនេះត្រូវការរស់នៅដោយសប្បាយរីករាយជៀសផុតពីសង្គ្រាមរត់លូននិងការរំលោភបំពានគ្រប់បែបយ៉ាងនេះគឺជាអ្វីដែលអ្នកដឹកនាំនិងអ្នកនយោបាយត្រូវស្វែងយល់យើងស្ដាប់បទវិភាគរបស់ប៉ែនបូណានៅរដូវបុណ្យទានម្ដងមនុស្សម្នាតែងតែចេញពីផ្ទះសម្បែងធ្វើដំណើរកម្សាន្តតាមលទ្ធភាពរៀងខ្លួនទីរមណីយដ្ឋាននានាទទួលអតិថិជនយ៉ាងច្រើនកុះករសន្តាគារផ្ទះសំណាក់ពេលខ្លះរកកន្លែងទំនេរមិនបានទេដោយសារតែមានមនុស្សច្រើនពេកនេះនៅមិនទាន់រាប់អ្នកចេញទៅលេងក្រៅប្រទេសផងទេជាក់ស្ដែងនៅក្នុងអំឡុងបុណ្យឆ្លងឆ្នាំសកលកាលពីយប់ថ្ងៃទី31ធ្នូពលរដ្ឋខ្មែរកាន់តែច្រើនឡើងបាននាំគ្នាសប្បាយរីករាយអបអរសាទរឆ្នាំថ្មីដោយពួកគេប្រមូលផ្ដុំគ្នានៅទីក្រុងភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តមួយចំនួនដែរដើម្បីរងចាំឆ្លងឆ្នាំរហូតដល់ពាក់កណ្ដាលអាធ្រាត្រនិងបន្តរហូតទៀតភ្លឺនេះសោះបញ្ជាក់ឲ្យឃើញថាស្លាកស្នាមសង្គ្រាមនិងក្តីភ័យរន្ធត់ដែលតែងតែតាមលងអារម្មណ៍ពលរដ្ឋខ្មែរជាប្រចាំនោះហាក់កំពុងតែរសាត់ឆ្ងាយបន្តិចម្ដងហើយដោយជំនួសមកវិញនៅស្នាមញញឹមនិងសប្បាយរីករាយប៉ុន្តែក៏នៅមានពលរដ្ឋខ្មែរជាច្រើននៅតែបន្តរស់ក្នុងក្តីភ័យព្រួយនៅឡើយអ្នកទាំងអស់នោះមានដូចជាអ្នកមានទំនាស់ដីធ្លីអ្នកដែលត្រូវគេបណ្ដេញចេញពីផ្ទះសម្បែងក្រោមគម្រោងអភិវឌ្ឍនិងអ្នករងគ្រោះដោយអំពើអយុត្តិធម៌ផ្សេងជាច្រើនទៀតនេះនៅមិនទាន់រាប់អ្នកក្រីក្រជនចាស់ជរាគ្មានទីពឹងនិងជនរងគ្រោះដោយការរំលោភបំពានផ្សេងទៀតផងនោះទេ
ទាំងនេះគឺជាតថភាពជាក់ស្ដែងនៃសង្គមខ្មែរក្រោយសម័យសង្គ្រាមនៅក្នុងស្ថានភាពបែបនេះអ្វីដែលអ្នកដឹកនាំនិងអ្នកនយោបាយត្រូវគិតគូរនោះគឺការអូសទាញជនរួមជាតិដែលកំពុងតែមានទុក្ខព្រួយឲ្យរួចចាក់ទុក្ខហើយស្គាល់ការសប្បាយរីករាយនឹងគេផ្ទុយទៅវិញសកម្មភាពណាមួយដែលនាំឲ្យប្រទេសជាតិធ្លាក់ក្នុងភ័យចន្ទរាយសាជាថ្មីគឺជារឿងដែលគួរតែជៀសវាងជាដាច់ខាតសូមកុំភ្លេចថាប្រទេសជាតិដែលបានរអិលធ្លាក់ចុះក្នុងភ្លើងសង្គ្រាមជាច្រើនទសវត្សរ៍រហូតដល់របបប្រល័យពូជសាសន៍ខ្មែរក្រហមសុទ្ធសឹងតែជាកំហុសរបស់អ្នកនយោបាយពួកគេគិតតែពីធ្វើសង្គ្រាមដណ្ដើមអំណាចគ្នាដោយមិនបានគិតគូរពីជោគវាសនាប្រទេសជាតិនិងប្រជាជនរបស់ខ្លួនឡើយជាទូទៅអ្នកនយោបាយខ្មែរតែងចាត់ទុកខ្លួនឯងថាជាម្ចាស់ប្រទេសជាតិនិងប្រជាជនហើយពួកគេមានសិទ្ធិធ្វើអ្វីក៏បានតាមចិត្តលើសពីនេះសកម្មភាពនយោបាយរបស់ពួកគេធ្វើឡើងដើម្បីបម្រើតែមហិច្ឆតាផ្ទាល់ខ្លួននិងបកពួករបស់ខ្លួនតែប៉ុណ្ណោះប៉ុន្តែយុគសម័យបែបនេះប្រហែលជាបានកន្លងផុតទៅហើយប្រសិនបើអ្នកនយោបាយបានដកស្រង់មេរៀនពីប្រវត្តិសាស្ត្ររបស់ខ្លួនបច្ចុប្បន្ននេះមនុស្សជាតិនៅក្នុងពិភពលោកកំពុងស្វែងរកការសប្បាយរីករាយឲ្យខ្លួនឯងនិងប្រទេសជាតិរបស់ខ្លួនប្រជាពលរដ្ឋកម្ពុជាក៏កំពុងស្ថិតក្នុងយុគសម័យបែបនេះដែរគ្រប់គ្នាត្រូវការរស់នៅក្នុងសុខសន្តិភាពទាំងផ្លូវកាយនិងផ្លូវចិត្តរស់ក្នុងសង្គមមួយដែលមានសិទ្ធិសេរីភាពមានយុត្តិធម៌មានជីវភាពធូរធារក្រោមសូរតន្ត្រីនិងសូរកម្មជ្រួចជំនួសឲ្យសូរគ្រាប់កាំភ្លើងដើម្បីឆ្លើយតបនឹងបំណងប្រាថ្នានេះអ្នកនយោបាយត្រូវតែចេះឆ្លោះគ្នាតាមបែបសម័យទំនើបពោលគឺឆ្លោះគ្នាដើម្បីប្រទេសជាតិរីកចម្រើនតែមិនមែនរុញច្រានប្រទេសជាតិទៅរកគ្រោះថ្នាក់នោះឡើយអំណះតទៅកិច្ចការសំខាន់បំផុតរបស់អ្នកនយោបាយខ្មែរគឺកំណែតម្រង់ចំណុចខុសឆ្គងដើម្បីពន្លឿនការអភិវឌ្ឍប្រទេសសម្ដៅយឹតយោងជនក្រីក្រនិងជនរងគ្រោះទាំងឡាយឲ្យរួចផុតពីទុក្ខសោកប៉ុន្តែនៅមានភស្តុតាងជាច្រើនដែលបង្ហាញថាសកម្មភាពរបស់អ្នកដឹកនាំនិងអ្នកនយោបាយខ្មែរនៅមិនទាន់ទៅណាឆ្ងាយពីដានចាស់នៅឡើយទេចំនួននយោបាយឬក៏ចំនួនបញ្ហាសង្គមផ្សេងៗទៀតនៅតែងាយធ្លាក់ក្នុងអំពើហិង្សានៅឡើយជាក់ស្ដែងអំពើហិង្សាដែលកើតឡើងពីការបង្ក្រាបក្រុមបាតុករនៅពេលនេះគឺជាឧទាហរណ៍ស្រាប់ហេតុការណ៍អស់ទាំងនេះពិតជាមិនមែនជាការបង្កលក្ខណៈឲ្យមានការសប្បាយរីករាយក្នុងសង្គមខ្មែរឡើយតែវាកំពុងតែរុញច្រានប្រទេសទៅក្នុងអំពើហិង្សាសាជាថ្មីនេះសោតបញ្ជាក់ឲ្យឃើញថាទាំងអ្នកដឹកនាំអ្នកនយោបាយនិងអ្នកពាក់ព័ន្ធផ្សេងទៀតនៅមិនទាន់ចេះជជែកគ្នារកដំណោះស្រាយដោយសន្តិវិធីនៅឡើយទេការពឹងពាក់លើអំពើហិង្សានៅតែងាយនឹងកើតមានដដែលធម៌ហិង្សាបើទោះបីជាដោយកាយដោយវាចាឬក៏ដោយចិត្តក្តីសុទ្ធសឹងតែជាដើមហេតុដែលបំផ្លាញភាពសុខដុមរមនារបស់សង្គមខ្មែរដូច្នេះគេគួរតែនាំគ្នាគិតគូរឡើងវិញអំពីបញ្ហានេះស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 7 ដល់ម៉ោង 8 យប់លោកអ្នកទើបតែបានស្ដាប់បទវិភាគរបស់ប៉ែនបូណាស្ដីពីការវិវត្តខាងគំនិតរបស់ពលរដ្ឋខ្មែរជាអ្វីដែលអ្នកនយោបាយត្រូវស្វែងយល់អរគុណបូណាសហគមន៍ខ្មែរនៅប្រទេសបារាំងចាប់ពីសប្តាហ៍មុនលោកអ្នកនាងបានស្ដាប់ការរៀបរាប់របស់លោកស្រី Ellen Siju ម្ចាស់អ្នកនិពន្ធរឿងល្ខោនប្រវត្តិគួរឲ្យឆ្ញើបតែពុំទាន់ចាប់នៃនរោត្តមសីហនុព្រះមហាក្សត្រកម្ពុជាឬជាភាសាបារាំងហៅថា L'histoire terrible mais inachevée de Norodom Sihanouk roi du Cambodge រឿងល្ខោននេះត្រូវបានដឹកនាំសម្ដែងនៅលើឆាកដោយអ្នកដឹកនាំរឿងពីរអ្នកចូលគ្នាគឺលោក Jean Bigot និងលោកស្រី Delphine Coutui ដែលជាបុប្ផាបានជួបសម្ភាសនៅទីក្រុងប៉ារីសូមអញ្ជើញលោកអ្នកស្ដាប់បទយល់ការឡើងវិញពីប្រទេសបារាំងដោយជាបុប្ផាលោក George Bigot និងលោកស្រី Delphine Coutui គឺជាអ្នកស្នេហាសិល្បៈចំទួលតែម្ដងនិងជាអ្នកដែលស្រឡាញ់ចូលចិត្តប្រទេសកម្ពុជា
ជាស្ដែងដើម្បីអាចដំឡើងរឿងល្ខោន L'histoire terrible mais inachevée de Notre-Dame Sihanouk roi du Cambodge ជាភាសាខ្មែរនោះសិល្បករបារាំងទាំងពីរបានតស៊ូធ្វើដំណើរយ៉ាងតិច5ដងទៅប្រទេសកម្ពុជាដើម្បីបង្ហាត់បង្រៀនសិល្បកររបស់អង្គការ FA ដែលមានទីតាំងនៅក្នុងខេត្តបាត់ដំបងចំណុចដំបូងដែលគេចោទសួរសិល្បករបារាំងទាំងពីរគឺហេតុអ្វីបានជាចាំបាច់មានអ្នកដឹកនាំរឿងដល់ទៅ2នាក់Ça c'est le choix d'Ariane Mouchkine នេះជាគំនិតរបស់ Ariane Mouchkine ដែលចង់ឲ្យមានអ្នកដឹកនាំរឿង2នាក់នៅក្នុងគម្រោងដ៏ធំនិងស្មុគស្មាញមួយនេះមុននឹងបានមកដល់ថ្ងៃនេះយើងធ្លាប់គិតថាគម្រោងនេះឈួតលីលានិងជាការភ្នាល់មួយដែលមិនប្រកាសថានឹងឈ្នះអ្នកមើលចុះរឿងល្ខោននិយាយពីប្រវត្តិសាស្ត្រខ្មែរប៉ុន្តែសរសេរដោយជនជាតិបារាំងសិល្បករសម្ដែងនិយាយភាសាខ្មែរនៅពេលដែលអ្នកដឹកនាំជាជនជាតិបារាំងខំប្រឹងដំឡើងឆាកនិងដឹកនាំរឿងសម្រាប់ទស្សនិកជនច្រមុះស្រួយខ្ញុំគិតថាបើមានដឹកនាំតែម្នាក់នោះគឺមិនអាចទៅរួចទេព្រោះយើងត្រូវគ្រប់គ្រងនិងនិយាយទៅកាន់ក្រុមសិល្បករដែលមានគ្នា30នាក់ដែលមានជំនួយពីអ្នកបកប្រែតែម្នាក់ភាសានិងវប្បធម៌ជាឧបសគ្គមួយដែរនៅក្នុងការបកប្រែនេះនៅមិនទាន់និយាយពីបញ្ហាជីវិតដែលសិល្បករជួបប្រទះផងដូចអ្នកដឹងហើយសិល្បករភាគច្រើនមកពីគ្រួសារមានជីវភាពលំបាកនិងក្រមែនទែនEn fait, les artistes de Farpom le Selpak សិល្បកររបស់អង្គការ FA ធ្លាប់សម្ដែងល្ខោននិយាយប៉ុន្តែក្នុងក្របខ័ណ្ឌយុទ្ធនាការអប់រំជាល្ខោនបែបសង្គមដែលនិយាយពីការធ្វើអត្តឃាតការប្រើថ្នាំញៀនប៉ុន្តែសិល្បករទាំងនោះមិនស្គាល់ទេថាអ្វីទៅជារឿងល្ខោនដែលសរសេរដោយអ្នកនិពន្ធម្នាក់អញ្ចឹងខ្ញុំចាប់ផ្ដើមពន្យល់ពួកគេពីអ្វីទៅជាល្ខោនដែលគេនិពន្ធឡើងខ្ញុំបានប្រាប់ពួកគេពីខ្លឹមសាររឿងល្ខោនដែលយើងត្រូវសម្ដែងនៅសម័យនោះមានសិល្បករចាស់ៗមួយចំនួនភ័យញ័រពោះនៅពេលដឹងថារឿងល្ខោននិយាយពីរឿងពិតទាក់ទងនឹងព្រះមហាវីរក្សត្រនរោត្តមសីហនុដែលកាលនោះនៅមានជីវិតប៉ុន្តែសិល្បករចាស់ៗទាំងនោះលែងនៅក្នុងក្រុមរបស់យើងទៀតហើយចំណែកពួកក្មេងៗវិញពួកគេចង់ដឹងណាស់ពីសាច់រឿងល្ខោនខ្ញុំបានប្រាប់គេថារឿងល្ខោនជារឿងពិតឧទាហរណ៍ចលនាបះបោររបស់ប្រជាជននៅបាត់ដំបងការទម្លាក់សម្ដេចសីហនុការកាន់កាប់របស់ខ្មែរក្រហមនិងបន្តមកទៀតគឺការចូលរំដោះដែលក្រោយមកក្លាយជាការកាន់កាប់របស់កងទ័ពវៀតណាមពួកគេបានចោទសំណួរយ៉ាងច្រើនមិនមែនសិល្បករទាំងនោះមិនជឿទេប៉ុន្តែគេមិនដែលបានរៀនដឹងរឿងប្រវត្តិសាស្ត្រអីនេះទេពីមុនមកសិល្បករមួយចំនួនមានឱកាសបានទៅរៀននៅសាលាប៉ុន្តែអ្វីដែលពួកគេបានរៀនគឺសម្ដេចសីហនុជាដើមហេតុធ្វើឲ្យរឿងកើតកន្លងមកខ្ញុំវិញខ្ញុំមិនយល់ស្របនឹងគំនិតនឹងទេប្រវត្តិសាស្ត្របានបង្ហាញដែរថាការចាប់ប្រកាន់នោះមិនមែនជាការពិត l'histoire prouvera que ce n'est pas du tout vraiនៅក្នុងរឿងល្ខោនប្រវត្តិគួរឲ្យស្ញើតែពុំទាន់ចប់នៃនរោត្តមសីហនុព្រះមហាក្សត្រកម្ពុជានោះសិល្បករដែលដើរតួនរោត្តមសីហនុគឺជាស្ត្រីវ័យក្មេងតូចអត់ម្នាក់គឺអ្នកនាងម៉ារ៉ាឌីហើយអ្វីបានជាជ្រើសរើសយកស្ត្រីឲ្យមកសម្ដែងតួអង្គព្រះអង្គសីហនុហើយតែដើម្បីអាចដើរតួនេះបានតើគេត្រូវមានលក្ខណៈសម្បត្តិយ៉ាងដូចម្តេចខ្លះ C'est l'imagination voyez-vous ល្ខោនជាការស្រមៃមួយអ្នកមិនគិតថាអញ្ចឹងទេប៉ុន្តែថានៅក្នុងពេលធ្វើការជាមួយក្មេងសិល្បករទាំងនោះខ្ញុំបានសាកសួរខ្លួនឯងថាតើមានអ្នកណាម្នាក់ដែលអាចដើរតួជានរោត្តមសីហនុបានដើម្បីសម្ដែងតួសីហនុគេត្រូវការសិល្បករពិសេសម្នាក់សិល្បករពិសេសត្រូវមានគំនិតចាស់ទុំផ្ដាច់ការនិងចេះដូរអារម្មណ៍រហ័សដូចនរោត្តមសីហនុនៅក្នុងជីវិតជាក់ស្ដែងព្រះអង្គសីហនុជាក្សត្រកំសត់ផងនិងអ្នកកំប្លែងខ្លួនម្នាក់ផងនៅថ្ងៃមួយខ្ញុំបានឃើញម៉ារ៉ាឌីខឹងច្រឡោតពួកគេបានចោទនាងថាបានលួចទូរស័ព្ទខ្ញុំបាននិយាយក្នុងចិត្តថានេះខ្ញុំរកឃើញអ្នកមានចរិតខឹងដូចព្រះអង្គសីហនុហើយនៅពេលម៉ារ៉ាឌីលេងតួសីហនុយើងបានឃើញតួអង្គព្រះមហាក្សត្រផុសឡើងដូច្នេះវាមិនសំខាន់ទេថាតើប្រុសឬស្រីដែលសម្ដែងតួនរោត្តមសីហនុ C'était le roi c'est pas important que ce soit une fille ou un garçon Non, c'est pas joué យើងមិនបានប្រាប់ឲ្យសិល្បករសម្ដែងធ្វើត្រាប់តាមសីហនុទេប៉ុន្តែយើងបានពន្យល់ឲ្យសិល្បកររៀនយល់ពីជំរឿចិត្តរបស់ព្រះអង្គឲ្យបានច្បាស់គឺសិល្បករត្រូវមានសមត្ថភាពយល់ចេះបត់បែនអារម្មណ៍ឬត្រូវផ្លាស់ប្ដូរយុទ្ធសាស្ត្រភ្លាមៗដូចដែលសីហនុបានធ្វើព្រះអង្គសីហនុត្រូវគេស្គាល់ថាមានសកម្មភាពរហ័សរហួនរស់រវើកនាងម៉ារ៉ាឌីយល់ពីគន្លឹះសំខាន់ទាំងអស់នេះអាចលេងបានយ៉ាងល្អតាមពិតទៅរឿងល្ខោននេះដំបូងឡើងសម្ដែងដោយជនជាតិបារាំងក៏ប៉ុន្តែអ្នកទាំងពីរបានចំណាយពេលដល់ទៅ4ឆ្នាំទើបអាចផលិតចេញជាទស្សនីយភាពមួយជាភាសាខ្មែរបានតែពេលនេះគេអាចវាយតម្លៃហើយនៅថាសិល្បករខ្មែរអាចមានសមត្ថភាពសម្ដែងបានដូចជាសិល្បករបារាំង Dès qu'on a commencé à travailler ensemble
ចាប់តាំងពីចាប់ដៃធ្វើការជាមួយគ្នាក្មេងៗមានការរីកចម្រើនរហូតខ្ញុំអាចនិយាយបានថាជាមួយនឹងការបណ្ដុះបណ្ដាលយើងឃើញមានដុសរំលកសិល្បករអាជីពមួយចំនួនដូចជា Maradi Ravi និងសំណាងដែលដើរតួព្រះអង្គសារាមរិទ្ធជាដើមខ្ញុំជឿថាបើសិនបើពួកគេអាចនិយាយភាសាបារាំងពួកគេអាចចូលលេងជាមួយសិល្បករបារាំងដោយគ្មានបញ្ហាជាមួយនឹងការបណ្ដុះបណ្ដាលយើងបានផ្ដល់ដល់ក្មេងៗទាំងនោះមិននៅមធ្យោបាយដើម្បីដំឡើងល្ខោនបាននៅថ្ងៃអនាគតក្មេងៗមួយចំនួនធ្លាប់បានពងប្រាថ្នាចង់រៀបរាប់ជីវិតរបស់ពួកគេតាមរយៈរឿងល្ខោនដូច្នេះយើងត្រូវជួយពួកគេដោយផ្ដល់ជំនួយលុយដល់ពួកគេដែលភាគច្រើនរស់នៅក្នុងភាពក្រីក្រសម្រាប់ខ្ញុំបើអ្វីប្រព្រឹត្តទៅដោយការគិតសិល្បករមួយក្រុមនេះអាចជាក្តីសង្ឃឹមនៃអនាគតល្ខោននៅកម្ពុជាព្រោះថាក្នុងចំណោមពួកសិល្បករក្មេងៗទាំងនោះពិតជាមានសិល្បករប្រកបដោយទេពកោសល្យប៉ុន្តែដើម្បីធ្វើទៅបានយើងត្រូវជួយពួកគេជាជាងទិញឡានទំនើបគេគួរផ្ដល់លុយជួយស្រោចស្រង់ល្ខោនខ្មែរឡើងវិញde l'argent au lieu d'acheter 15 4x4 មុននឹងអំពាវនាវឲ្យគេជួយល្ខោនខ្មែរនេះលោកដឹកនាំរឿងទាំងពីរបានប្រឡូករួចហើយនៅក្នុងការងារបណ្ដុះបណ្ដាលសិល្បករល្ខោនខ្មែរហេតុអ្វីបានជាគេចាំបាច់ត្រូវធ្វើល្ខោននេះជាភាសាខ្មែរ Le but c'est qu'un jour បំណងរបស់យើងគឺនៅថ្ងៃណាមួយរឿងល្ខោននេះនឹងក្លាយជាសម្បត្តិកម្មសិទ្ធិរបស់ប្រជាជនខ្មែរយើងខំបណ្ដុះបណ្ដាលសិល្បករក្មេងៗដើម្បីឲ្យពួកគេអាចលេងល្ខោនដែលនិយាយពីប្រវត្តិសាស្ត្រខ្មែរនិងសម្ដែងនៅស្រុកខ្មែរជនជាតិបារាំងបង្កើតល្ខោននេះមែនប៉ុន្តែដើម្បីសម្រាប់ប្រទេសកម្ពុជានៅពេលធ្វើការជាមួយសិល្បករខ្ញុំមិនបានតាំងខ្លួនជាជនជាតិបារាំងដែលចេះដឹងជាងគេទេប៉ុន្តែខ្ញុំបានប្រឡូកខ្លួនដោយផ្ទាល់ដោយនិយាយចែករំលែកប្រាប់ពួកគេពីរឿងប្រវត្តិសាស្ត្រដែលខ្ញុំចេះដឹងរាល់ពេលយើងនិយាយពីតួអង្គនីមួយៗខ្ញុំតែងតែលើកយកហេតុផលប្រវត្តិសាស្ត្រទាក់ទងនឹងតួអង្គឬសម័យកាលនោះឧទាហរណ៍ដូចជានៅពេលនរោត្តមសីហនុនិយាយពី Mozart Shakespeare និង Kissinger ជាដើមខ្ញុំត្រូវពន្យល់ពួកគេគ្រប់ពាក្យឈ្មោះនិងសង្គ្រាមត្រជាក់នៅពេលដែលសិល្បករដឹងពីអត្ថន័យពាក្យទាំងអស់នោះហើយគេអាចដាក់ខ្លួនសម្ដែងបានហើយតាមគំនិតខ្ញុំធ្វើល្ខោនមិនមែនដើម្បីអួតបង្ហាញអ្វីទេប៉ុន្តែដើម្បីបង្កើតសិល្បៈនៃការជួបជុំនៅកម្ពុជាគេអាចយកល្ខោននេះទៅធ្វើជាប្រធានបទមួយដើម្បីពិភាក្សាល្ខោននេះពន្យល់ពីចរន្តបរិបទនយោបាយដែលបានជំរុញឲ្យមានរបបកាប់សម្លាប់ខ្មែរក្រហមត្រូវដឹងថារបបខ្មែរក្រហមមិនមែនកើតឡើងដោយឯកឯងទេParce que les Khmers rouges ils ne sont pas venus tout seuls លោក Georges Bigot មុននឹងដឹកនាំរឿងល្ខោននេះលោកផ្ទាល់ធ្លាប់សម្ដែងនៅក្នុងល្ខោននេះជាមួយនឹងសិល្បករបារាំងផ្សេងទៀតនៅទីក្រុងប៉ារីសកាលពីឆ្នាំ1985នៅកាលនោះអតីតព្រះមហាក្សត្រខ្មែរដែលមានវត្តមាននៅទីក្រុងប៉ារីសក៏បានយាងទៅទតរឿងល្ខោនដែលលោកបានសម្ដែងដែរ C'est là que je l'ai rencontré នៅពេលនោះហើយដែលខ្ញុំបានឃើញព្រះអង្គតាមពិតទៅទាល់តែខ្ញុំរៀបឡើងឆាកទើបគេប្រាប់ខ្ញុំឲ្យដឹងថាព្រះអង្គនរោត្តមសីហនុចូលមកមើលល្ខោនដែរស្រមៃទៅមើលនៅលើឆាកខ្ញុំជាមហាក្សត្រដែលកំពុងវិលវល់ដោយវិបត្តិនយោបាយព្រះមហាក្សត្រពិតប្រាកដព្រះអង្គសីហនុកំពុងមើលស្ដាប់ខ្ញុំនៅពីមុខឆាកនៅពេលនោះក៏មានគណៈប្រតិភូរបស់ក្រុមខ្មែរក្រហមចូលមើលល្ខោនរបស់យើងដែរយើងមិនបានខ្លាចការសងសឹកព្យាបាលអ្វីទេនៅពេលយើងនិយាយពីប៉ុល ពតយើងនិយាយពីក្តីសម័យរបស់គាត់បានសម្រេចក្តីសម័យរបស់គាត់មែនដោយបានបង្កវិនាសកម្មសម្រាប់ប្រជាជនខ្មែរល្ខោនរបស់យើងមិនមែនធ្វើដើម្បីវាយប្រហារក្រុមណាទេហើយក៏មិនមែនវិនិច្ឆ័យថាអ្នកណាថាល្អឬអាក្រក់ដែរល្ខោនរបស់យើងធ្វើឡើងដើម្បីរៀបរាប់រឿងប្រវត្តិសាស្ត្របើសិនជាល្ខោននេះពន្យល់ពីប្រវត្តិសាស្ត្រកម្ពុជាអញ្ចឹងតើនៅពេលណាទៅដែលប្រជាជនខ្មែរនៅក្នុងប្រទេសកម្ពុជានោះអាចមើលរឿងល្ខោននេះបានDans la Constitution